Hello, everybody. បាទជំរាបសួរបងប្អូនទាំងអស់គ្នា Yeah, first of all, before I begin, I would like to thank the organizers of the Elevate Conference, and the pastors of the church, for giving me this opportunity to be able to share with all of you today. បាទមុនពេលខ្ញុំចាប់ផ្ដើមខ្ញុំសូមអរគុណទៅដល់អ្នកដែលបានរៀបចំកម្មវិធីក៏ដូចជាលោកគ្រូគង្វាលនិងអ្នកដឹកនាំផ្សេងៗទៀតដែលបានរៀបចំកម្មវិធីនេះទាំងអស់នេះឡើងបាទ And I was, most importantly, I would like to thank God for giving me the knowledge and the ability to be able to share what I'm going to share today with you. ហើយអ្វីដែលសំខាន់ជាងនឹងទៅទៀតនេះគឺខ្ញុំសូមអរគុណទៅព្រះជាម្ចាស់ដែលបានផ្ដល់ឲ្យខ្ញុំនៅបទពិសោធន៍នៅចំណេះដឹងដើម្បីខ្ញុំអាចចែករំលែកនៅក្នុងថ្ងៃនេះដែរ I want to take a minute to introduce myself. My name is Shawn Lim. I've been a Christian for over 20 years, since 1996, and it has been great. My life has never been better ever since I gave my life to Jesus on April 7th, 1996. បាទហើយជាពិសេសនេះខ្ញុំសូមយកពេលវេលានេះដើម្បីណែនាំខ្លួនខ្ញុំផងដែរខ្ញុំឈ្មោះ Shawn តកូលខ្ញុំ Lim ហើយខ្ញុំបានទទួលជឿលើព្រះយេស៊ូវរយៈពេល21ឆ្នាំហើយក្នុងកំឡុងពេលរយៈពេល21ឆ្នាំនេះគឺជាកំឡុងពេលដែលពិសេសបំផុតនៅក្នុងជីវិតរបស់ខ្ញុំ I have seen God do miraculous things for my career and my family. I have seen God's hand in my career where He's given me a lot of favor with my bosses, my co-workers, and my customers. ខ្ញុំអរគុណព្រះជាម្ចាស់ដែលបានឲ្យខ្ញុំនៅសេចក្តីស្រឡាញ់ដែលនៅពេលដែលខ្ញុំធ្វើការគឺមនុស្សជុំវិញខ្ញុំព្រមទាំងចៅហ្វាយរបស់ខ្ញុំគឺស្រឡាញ់ខ្ញុំហើយខ្ញុំបានឃើញនៅការអស្ចារ្យជាច្រើនដែលព្រះជាម្ចាស់បានធ្វើនៅក្នុងជីវិតក្រុមគ្រួសាររបស់ខ្ញុំក៏ដូចជាភាពជោគជ័យនៅក្នុងការងាររបស់ខ្ញុំដែរ A little bit about my professional career. I currently work at LinkedIn. I've been at LinkedIn for about 3 years. And prior to LinkedIn, I worked at Facebook. And prior to Facebook, I worked at Yahoo. បាទខ្ញុំសប្តាហ៍នេះធ្វើការនៅក្នុងក្រុមហ៊ុន LinkedIn ហើយមុនធ្វើការនៅ LinkedIn នេះខ្ញុំធ្លាប់ធ្វើការនៅក្នុងក្រុមហ៊ុន Facebook ហើយមុននឹងទៀតខ្ញុំធ្លាប់ធ្វើការនៅក្រុមហ៊ុន Yahoo បាទ And on a personal note, I've been married for about 5 years. I am the father of a soon-to-be 4-year-old boy as well as a 1-year-old girl. បាទខ្ញុំរៀបការហើយខ្ញុំមានកូន2នាក់គឺកូនប្រុសអាយុ4ឆ្នាំហើយនិងកូនស្រីអាយុ1ឆ្នាំ Okay, the topic of my presentation today is jobs of the future, jobs of the next decade. I think it is given the objective of this conference, I think it is a great topic to kick us off. បទបង្ហាញរបស់ខ្ញុំនៅក្នុងថ្ងៃនេះគឺខ្ញុំចង់ជម្រាបអំពីឱកាសការងារនៅក្នុងទស្សវត្សរ៍បន្តទៅទៀតនេះហើយខ្ញុំជឿថាវាគឺជា topic ជាប្រធានបទមួយដែលសំខាន់មែនទែនដែលយើងទាំងអស់គ្នាគួរតែដឹង So what I'm going to share today, some of the skills, I can't guarantee that what I'm going to share is going to make you a lot of money, but what I can guarantee is what I'm going to share will keep you very relevant in the workforce in the years to come. អ្វីដែលខ្ញុំមិនធានាថាអ្វីដែលខ្ញុំចែកចាយនេះវានឹងធ្វើឲ្យបងប្អូនរលុយបានច្រើនទេក៏ប៉ុន្តែវានឹងជួយឲ្យបងប្អូននៅតែបន្តមាននៅជំនាញមួយដែលយើងបានដឹងរៀបចំខ្លួនទទួលយកជំនាញមួយដើម្បីឲ្យយើងនៅតែបន្តនៅក្នុងការងារនៅក្នុងទីផ្សារដដែល And it doesn't matter if you intend to continue working here in Cambodia or if you like to go somewhere else in Southeast Asia or if you like to go somewhere else around the world. What I'm going to share with you today is going to be very relevant for you. អ្វីដែលខ្ញុំចែកចាយនេះគឺមិនត្រឹមតែឱកាសការងារដែលមាននៅក្នុងស្រុកខ្មែរឬនៅអាស៊ីអាគ្នេយ៍ទាំងមូលទេប៉ុន្តែវាគ្រប់ទីកន្លែងទាំងអស់នៅលើពិភពលោក Okay, so let me start by sharing you a little bit about what I would call the digital workforce of the future. អ្វីដែលខ្ញុំចង់ចែករំលែកនៅថ្ងៃនេះគឺតាក់ទងជាមួយកម្លាំងការងារ digital នាពេលអនាគត So the reason why it's called digital workforce of the future is because it is a global survey and a global research that my company LinkedIn did. បាទអ្វីដែលយើងនិយាយដែលតាក់ទងជាមួយនឹង digital កម្លាំងការងារ digital នៅពេលអនាគតនេះគឺវាយើងបានទទួលយកព័ត៌មាននេះតាក់ទងជាមួយនឹង survey ដែលយើងធ្វើនៅក្នុងក្រុមហ៊ុន LinkedIn របស់យើង But as you can see later from the information that I'm going to share, the title might as well be called the workforce of the future because what I'm going to share has almost no non-digital elements in it. បាទអញ្ចឹងអ្វីដែលខ្ញុំនឹងចែកចាយនេះតាមពិតវាគួរតែនិយាយថាជាកម្លាំងការងារនៅក្នុង
ពេលអនាគតវាល្អជាងព្រោះថាអ្វីដែលខ្ញុំចែកចាយនេះវាមិនត្រឹមតែតាក់ទងជាមួយនឹងការងារតាក់ទង digital ទេប៉ុន្តែគ្រប់ aspect ទាំងអស់នៃការងារក្នុងពេលអនាគត And just to share a quick statistic, it is estimated by the year 2020, which is next year, about 5 million jobs will be lost due to robotic automation and artificial intelligence. អ្វីដែលយើងបានរកឃើញនៅក្នុង survey របស់យើងហ្នឹងនៅពេលដែលយើងវិភាគទិន្នន័យហ្នឹងគឺរកឃើញថានៅក្នុងឆ្នាំ2020បានន័យថាឆ្នាំក្រោយនេះនឹងមានមនុស្សបាត់បង់ការងារជាច្រើនដែលប្រហែលជា5លានការងារដោយសារតែ digital workforce ហ្នឹងដោយសារតែកម្លាំងការងារ digital ហ្នឹង So let me give you a little bit more details on what robotic automation and artificial intelligence are. អ្វីនេះមុននឹងយើងចាប់ផ្ដើមខ្ញុំចង់បង្ហាញជូនបងប្អូនបន្តិចយើងបើកវងកញ្ចក់បន្តិចណាតាក់ទងជាមួយនឹង artificial intelligence ហ្នឹងបកប្រែខ្មែរថាបញ្ញាសិប្បនិម្មិតហើយមួយទៀតតាក់ទងជាមួយនឹង robotic ហ្នឹងតាក់ទងជាមួយនឹងមនុស្សយន្ត So, you know, when I was growing up as a boy, I used to watch movies or cartoons that have robots in it. តាំងពីខ្ញុំនៅទូចខ្ញុំធ្លាប់មើលនៅក្នុងតុក្កតាហ្នឹងហើយនៅក្នុងតុក្កតាសាច់រឿងតុក្កតាហ្នឹងនៅក្នុងហ្នឹងយើងឃើញមានជា robot ឃើញមានជាមនុស្សយន្តនៅក្នុងហ្នឹង But I mean, those were just in movies and in cartoons. But now robotic automation is for real. អានោះគ្រាន់តែជាសាច់រឿងទេប៉ុន្តែមកដល់ទសវត្សរ៍នេះមកដល់ពេលបច្ចុប្បន្ននេះគឺតាក់ទងជាមួយនឹង robotic តាក់ទងជាមួយនឹងមនុស្សយន្តហ្នឹងគឺពិតជាមានប្រកបមែន So let me give you 3 examples of how robotic automation is going on in our daily lives. ឥឡូវខ្ញុំសូមបង្ហាញជូននៅឧទាហរណ៍ចំនួន3តាក់ទងជាមួយនឹងតើតាក់ទងជាមួយ robotic ហើយនឹងស្វ័យប្រវត្តិកម្មហ្នឹងតើវាតាក់ទងជាមួយជីវិតរបស់យើងតាមរបៀបណា In Singapore, where I come from, when we go eat in certain food courts, sometimes we just after eating, we leave the tray at the table and there will be people who will come and collect the tray, bring it to the back and have it washed. បាទអញ្ចឹងនៅសិង្ហបុរីនៅពេលដែលយើងញ៉ាំអញ្ចឹងយើងទៅទិញម្ហូបគេមកគេមានជាថាសអញ្ចឹងទៅយើងញ៉ាំបន្ទាប់ពីញ៉ាំហើយយើងទុកថាសនឹងចោលប៉ុន្តែមានអ្នកបម្រើឬក៏អ្នកដែលធ្វើការនៅក្នុង restaurant ហ្នឹងគាត់ដើរមកហើយយកថាសយកចានរបស់យើងហ្នឹងយកទៅលាង But now in Singapore, there are all these robots that actually go around so that it's very easy for you to just put the tray into the robot itself. The robot goes around the food court and the robot knows that when it is full, it will make its way to the kitchen where someone will wash all of those trays. អញ្ចឹងបច្ចុប្បន្នហ្នឹងឥឡូវហ្នឹងគឺនៅពេលដែលយើងចូលទៅក្នុងហាងយើងញ៉ាំអីហើយនៅក្នុងហាងហ្នឹងគេនឹងមានមនុស្សយន្តដែលដើរនៅជុំវិញហ្នឹងហើយនៅពេលដែលដើរដល់កន្លែងយើងអញ្ចឹងគេឈប់ហើយឲ្យយើងដាក់ថាសឬក៏ចានរបស់យើងនៅលើដៃរបស់មនុស្សយន្តហ្នឹងបន្ទាប់មកមនុស្សយន្តហ្នឹងនឹងដើរជុំវិញ restaurant ហ្នឹងរហូតដល់ពេលមួយដែលដៃរបស់វាពេញហើយបើវាយកចានឬក៏ថាសហ្នឹងយកទៅខាងក្រោយដើម្បីដាក់ឲ្យគេលាង Car manufacturers are now experimenting with robots. So if you know how a car is being assembled, so the body of the car is here and someone maybe puts in the seats, someone maybe puts in the steering wheel, and then it moves on to the next station and a person puts in something else. But now a lot of car manufacturers are having robots instead of people put in the parts in the car. កាលពីមុននៅរោងចក្រដំឡើងឡានគឺគេមានមនុស្សដែលគេចាប់ដំឡើងផ្នែកផ្សេងដូចជាកៅអីដូចជាកង់ឡានអីអញ្ចឹងប៉ុន្តែឥឡូវហ្នឹងគឺខុសពីមុនគឺមនុស្សយន្តគឺជាអ្នកដែលចាប់ដំឡើងទាំងអស់ចាប់ដំឡើងភាគច្រើននៃការងារដែលតាក់ទងជាមួយដំឡើងឡានគឺតាក់ទងជាមួយមនុស្សយន្តទាំងអស់បានន័យថាមានកម្មករដែលធ្វើការនៅក្នុងរោងចក្រផលិតឡានដំឡើងឡានជាច្រើនបានបាត់បង់ការងារដោយសារតែគេមាន robot គេមានមនុស្សយន្តដែលធ្វើការងារទាំងអស់ហ្នឹងហើយ The next example that I'm going to share is actually a little bit scary for me. So if you go to the pharmacist right now, let's say I am sick, I go to the pharmacist with a note to say the doctor prescribed this medicine. The pharmacy will go to the back, take the medicine, and then give to me. In some countries, they are having robots go to the back, take the medicine, fill the prescription, and give it to me. So to me, it's a little bit scary because I don't know if this happens to me, will they prescribe the correct medicine or not? តែប៉ុន្តែមានការកិច្ចការផ្សេងទៀតវាប្រសើរមែនតើវាល្អវាលឿនមែនតើប៉ុន្តែវាធ្វើឲ្យខ្ញុំមានការខ្លាចរអាខ្លះដែរតាមធម្មតានៅពេលដែលយើងឈឺយើងទៅជួបជាមួយនឹងអ្នកដែលលក់ថ្នាំ
ហើយយើងប្រាប់គេយើងពិភាក្សាជាមួយគេទៅគេថាអូខេយើងឈឺអីគេយកថ្នាំគឺវិជ្ជាបណ្ឌិតគឺមនុស្សជាអ្នកដែលយកថ្នាំផ្សំថ្នាំឲ្យយើងប៉ុន្តែមកដល់សប្តាហ៍ថ្ងៃនេះគឺអត់អញ្ចឹងទេគឺនៅពេលដែលយើងទៅដល់យើងមានជា prescription ជាអុកណណងពីពេទ្យមកយកទៅដាក់ទៅគឺមនុស្សយន្តជាអ្នកដែលផ្សំថ្នាំឲ្យយើងស្រាប់ហ្មងអញ្ចឹងធ្វើឲ្យខ្ញុំជួនកាលដូចជារៀងរអាបន្តិចដែរ And the second area is artificial intelligence. So the difference between artificial intelligence and robotic automation is, in the robots typically just do certain things. They don't really react very much. បាទមានចំណុចពីរដែលខ្ញុំចង់ចែករំលែកគឺទី1គឺបញ្ញាសិប្បនិម្មិតហើយទី2គឺតកតងជាមួយនឹង robotic ស្វ័យប្រវត្តិកម្មមនុស្សយន្តឬស្វ័យប្រវត្តិកម្មហ្នឹងគឺវាខុសគ្នាបើតកតងជាមួយមនុស្សយន្តឬក៏ស្វ័យប្រវត្តិកម្មហ្នឹងគឺវាចេះធ្វើនៅកិច្ចការដដែលដែលមនុស្សយើងភាគច្រើនយើងធ្វើការងារដដែលហើយវាអត់សូវជាវាអត់ចេះប្រកែកទេឧទាហរណ៍ថាមនុស្សកំងអីគឺវាធ្វើទៅតាមហ្នឹងហើយ Yeah, so and another difference is that for robotic automation you can touch the robot itself. Artificial intelligence is all software based. បាទហើយតកតងជាមួយនឹងស្វ័យប្រវត្តិកម្មហ្នឹងគឺភាគច្រើនគឺតកតងជាមួយមនុស្សយន្តហ្នឹងគឺយើងអាចប៉ះវាបានដូចនៅតាម restaurant យើងនិយាយមិញហ្នឹងអញ្ចឹងមានមនុស្សយន្តដែលយើងអាចប៉ះវាបានប៉ុន្តែតកតងជាមួយនឹងបញ្ញាសិប្បនិម្មិតគឺយើងអត់អាចប៉ះវាបានទេបានន័យថាវាជា software វាជាកម្មវិធី program នៅក្នុងខួរក្បាលរបស់ computer. So the point I'm trying to make is that in the years ahead there will be a lot of technologies that will disrupt the way you and me do our jobs. បានន័យថាអ្វីដែលខ្ញុំចង់ចែកចាយហ្នឹងគឺថានៅក្នុងពេលអនាគតដ៏ខ្លីហ្នឹងនឹងមាននៅអ្វីផ្សេងតាក់ទងជាមួយការងារនៅក្នុងជីវិតរបស់យើងក៏ដូចជាការងារហ្នឹងគឺមានស្អីមួយដែលនឹងមកឲ្យធ្វើឲ្យមានការផ្លាស់ប្ដូរទាំងស្រុងរបៀបដែលយើងរស់នៅរបៀបដែលយើងធ្វើការ And the use of machines no matter how advanced they are this is not happening for the first time it has happened before so imagine sewing in the past people would sew and I think some people still do but before people invented the sewing machine everybody just used to sew by hand ហើយចង់ឲ្យបងប្អូនដឹងដែរថាការផ្លាស់ប្ដូរហ្នឹងវាមិនមែនត្រឹមតែមានលើកទី1នៅក្នុងប្រវត្តិសាស្ត្រយើងទេតាមពិតការផ្លាស់ប្ដូរហ្នឹងបានកើតឡើងច្រើនហើយនៅក្នុងប្រវត្តិសាស្ត្រមនុស្សលោកយើងហ្នឹងឥឡូវឧទាហរណ៍សាមញ្ញមួយគឺតាក់ទងជាមួយនឹងការដេរបានតែពីមុនមកយើងមនុស្សយើងដេរកៅអៅអីយើងប្រើម្ជុលប្រើចេះអីដើម្បីដេរប្រើដៃប៉ុន្តែក្រោយមកទៀតគេបានផលិតជាម៉ាស៊ីនដើម្បីម៉ាស៊ីនដេរយើងហ្នឹងបាទដែលធ្វើឲ្យយើងធ្វើការលឿនជាងមុន And for those of you in the crowd, I don't think, except for maybe some of my friends, from Singapore who are around my age. I'm 43 years old. If you're old enough to remember, before we had computers, before we had Microsoft Word, what did we use to type? Typewriter. បើសិនបើបងប្អូនទាំងអស់គ្នាដែលមានអាយុក្រោម30ឆ្នាំប្រហែលជាអត់បានដឹងឡើយទេប៉ុន្តែចង់ឲ្យបងប្អូនដឹងថាការពីចំនួនរបស់ពួកខ្ញុំគឺមុនពេលកាលមុនហ្នឹងនៅពេលដែលយើងចង់វាយឯកសារអីមួយយើងអត់មានកុំព្យូទ័រយើងអត់មាន Microsoft Word អីទេប៉ុន្តែយើងវាយទៅលើតាក់ទីឡូបងប្អូនស្គាល់តាក់ទីឡូទេអង់គ្លីលេខបាទអង់គ្លីលេខខ្មែរយើងហៅអង់គ្លីលេខ So what we can learn out of this is that when new technology comes it is true that there will be some jobs that there will be lost but at the same time there will be many jobs that will be created as well so I'm here to hopefully help you to learn what are the skills needed to get some of these new jobs បាទអញ្ចឹងនៅពេលដែលយើងសង្កេតមើលនៅក្នុងប្រវត្តិសាស្ត្រអញ្ចឹងនៅពេលដែលបច្ចេកវិទ្យាថ្មីកើតមានឡើងអញ្ចឹងនឹងមានមនុស្សជាច្រើនបាត់បង់ការងារក៏ប៉ុន្តែក្នុងពេលជាមួយគ្នានឹងដែរនឹងមានមនុស្សជាច្រើននឹងមានការងារថ្មីផ្សេងទៀតតាក់ទងជាមួយនឹងបច្ចេកវិទ្យាថ្មីហ្នឹងហើយថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនទាំងអស់គ្នាតាក់ទងជាមួយថាតើជំនាញអីខ្លះដែលយើងត្រូវមានដើម្បីឲ្យយើងអាចនៅតែមានការងារធ្វើនៅក្នុងពេលអនាគត And the one key difference between change that happened decades ago and change that is happening today is that the change is happening very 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 fast ខុសពីការផ្លាស់ប្ដូរការពីលើកមុនដែលត្រូវចំណាយពេលប៉ុន្តែការផ្លាស់ប្ដូរដែលមាននៅក្នុងពេលបច្ចុប្បន្ននេះគឺលឿនមែនទែនហ្មង And the other thing is that now there's what we call a fusion of different technologies. In the past, there will be one new thing that's being invented, like for example, one sewing machine. Now, when there are new things being invented, it's 2, 3, 4, 5 things invented all at one time and happening very fast.
កាលពីមុននៅពេលដែលមានបច្ចេកវិទ្យាថ្មីមួយគឺកើតមកម្ដងតែមួយទេឧទាហរណ៍ថាម៉ាស៊ីនដេរមនុស្សត្រូវការពេលយ៉ាងច្រើនដើម្បីបង្កើតម៉ាស៊ីនដេរមើលថាតើនៅពេលដេរហ្នឹងត្រូវធ្វើមិនខ្លះបង្កើតម៉ាស៊ីនហ្នឹងរបៀបម៉េចក៏ប៉ុន្តែឥឡូវនេះនៅក្នុងសម័យនេះគឺមានបច្ចេកវិទ្យាជាច្រើនដែលកើតឡើងក្នុងពេលតែមួយតែម្ដងហើយគេយកវាមកផ្គុំគ្នាបង្កើតជារបស់ថ្មីមួយបានន័យថាមានបច្ចេកវិទ្យាច្រើនដែលកំពុងតែកើតមានឡើង So it doesn't matter if you have your own business or you work for someone. So my friend Kuntil here, for example, he tells me that he has his family rice distribution business. So its own family business, and he also works for Prudential. So it doesn't matter if you work for someone or you have your own business, you need to know what these new technologies are in order to help what you're doing. យើងទាំងអស់គ្នាត្រូវដឹងអំពីរបៀបដែលបច្ចេកវិទ្យាថ្មីហ្នឹងបំរើយើងនៅក្នុងពេលអនាគតពីព្រោះថាវានឹងជួយយើងឲ្យយើងធ្វើការកាន់តែមានប្រសិទ្ធភាពជាងមុនឧទាហរណ៍ដូចជាមិត្តភ័ក្តិរបស់ខ្ញុំគុនធាដែលគាត់ថាគាត់មាន business តាក់ទងជាមួយនឹងការលក់អង្ករហើយគាត់ក៏ជាធ្វើការនៅខាង Prudential ប៉ុន្តែបច្ចេកវិទ្យាថ្មីនឹងជួយឲ្យមិនថាបងប្អូនទាំងអស់គ្នាធ្វើការឲ្យគេឬក៏បងប្អូនទាំងអស់គ្នាជាម្ចាស់អាជីវកម្មប៉ុន្តែបច្ចេកវិទ្យានឹងជួយឲ្យបងប្អូនទាំងអស់គ្នាធ្វើការកាន់តែមានប្រសិទ្ធភាពជាងមុន And I want to share this quote from this gentleman by the name of Reid Hoffman. What he's saying is that all big new technologies both have opportunity and threat. In a sense, these are the great ones. បាទមានបរិសម្នាក់ឈ្មោះ Reid Hoffman ក៏បាននិយាយថាគ្រប់បច្ចេកអ្វីដែលធំហើយជាបច្ចេកវិទ្យាថ្មីហ្នឹងបច្ចេកវិទ្យាថ្មីដែលធំហ្នឹងនឹងកើតមានឡើងហើយនៅពេលដែលវាកើតមានឡើងវាគឺជាឱកាសសម្រាប់មនុស្សផ្សេងហើយវាក៏ជាការគំរាមកំហែងសម្រាប់មនុស្សផ្សេងទៀតដែរប៉ុន្តែបើនិយាយទៅគឺចំណុចល្អគឺមានច្រើនជាង So what the quote essentially means is that when new technologies come, what I interpret from the quote is that it is all right to have fear. I also have fear about, my company might, hire a robot to do my work and then I'll be out of a job. So there's always going to be some fear when there are new technologies that are coming in. បាទអញ្ចឹងបានន័យថានៅក្នុងអ្វីដែលគាត់និយាយនេះបានន័យថានៅពេលអ្វីមួយដែលថ្មីកើតមានឡើងនឹងធ្វើឲ្យមនុស្សខ្លះមានភាពភ័យខ្លាចជាទូទៅនឹងមានមនុស្សដែលភាពភ័យខ្លាចក្នុងការបាត់បង់ឱកាសឬក៏បាត់បង់នៅការងារដែលគាត់កំពុងធ្វើខ្លួនខ្ញុំផ្ទាល់ក៏អញ្ចឹងដែរនៅពេលដែលខ្ញុំឃើញបច្ចេកវិទ្យាថ្មីមកខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាភ័យដែរនៅក្នុងចិត្តរបស់ខ្ញុំថាតើវានឹងអាចជំនួសការងារខ្ញុំដែរឬអត់ But as I mentioned earlier, don't look at it just as a negative way. When new technologies come in, there are always new jobs and new opportunities being created. បាទអញ្ចឹងអ្វីដែលខ្ញុំចង់និយាយហ្នឹងគឺថានៅពេលដែលមានបច្ចេកវិទ្យាដែលថ្មីដែលកើតមានឡើងគឺតែងតែមានឱកាសអញ្ចឹងសូមកុំឲ្យយើងគិតថាបារម្ភកុំឲ្យបារម្ភខ្លាំងពេកថាតិចមានស្អីថ្មីមកខ្ញុំបាត់បង់អ្វីមួយប៉ុន្តែយើងត្រូវគិតជាវិជ្ជមានថានឹងមានឱកាសថ្មីនៅក្នុងបច្ចេកវិទ្យាថ្មីហ្នឹង And also let's not forget that even all these new technologies that come in, whether it's robots or whether it's new computer software or artificial intelligence, they still need people to operate those kinds of things. So if it is a robot, someone still needs to program the robot to tell the robot to go there, to come back here. បាទអញ្ចឹងនៅពេលដែលយើងមានអ្វីដែលថ្មីដែលកើតមានឡើងហ្នឹងចង់ឲ្យបងប្អូនបានគិតអញ្ចេះគឺតែងតែមានគេត្រូវនៅតែត្រូវការមនុស្សហ្នឹងនៅតែត្រូវការមនុស្សដែលធ្វើការជាមួយនឹងបច្ចេកវិទ្យាថ្មីហ្នឹងឧទាហរណ៍ដូចតាក់ទងជាមួយនឹងមនុស្សយន្តអញ្ចឹងនៅពេលដែលមនុស្សយន្តកើតមកនឹងមានមនុស្សខ្លះបាត់បង់ការងារប៉ុន្តែនៅមានយើងត្រូវការមនុស្សដែលធ្វើការជាមួយនឹងការងារហ្នឹងគឺអ្នកដែលទៅសេ program ជាអ្នកដែលប្រាប់ robot ហ្នឹងថាត្រូវធ្វើការងារដោយរបៀបម៉េចគាត់ត្រូវសេ program ថា robot ហ្នឹងត្រូវដំណើរការបែបណាអញ្ចឹងត្រូវទោះបីជាយ៉ាងណាក៏យើងត្រូវការកម្លាំងមនុស្សដើម្បីធ្វើការដដែល And what this means is that if both you and myself, if we possess the right kind of skills, there will be demand for us in the workforce. អញ្ចឹងហើយបានជាយើងទាំងអស់នេះត្រូវយល់ថានៅពេលដែលយើងចាប់យកជំនាញដែលត្រឹមត្រូវយើងនឹងតែងតែមាននៅការងារឬក៏ឱកាសមុខជំនួញរបស់យើងនៅពេលអនាគតដដែលបើទោះបីជាមានបច្ចេកវិទ្យាថ្មីក៏ដោយ So I've talked a lot about the skills. So let's then dive a little bit deeper and let me share what those skills are going to be
necessary for the workforce of the future. ឥឡូវយើងមើលថាតើមានជំនាញអីខ្លះដែលយើងត្រូវការនៅក្នុងពេលអនាគត So my company LinkedIn recently conducted a survey on the most important skills going forward, and they are divided into hard skills and soft skills. ខាងក្រុមហ៊ុន LinkedIn របស់ខ្ញុំយើងបានធ្វើ survey ហើយយើងស្វែងរកថាតើនឹងមានជំនាញអីខ្លះដែលយើងត្រូវការក្នុងពេលអនាគតហើយយើងបានបែងចែកវាជាពីរគឺជំនាញទន់និងជំនាញរឹង So on the following slide, you will see the 5 most in-demand hard skills based on the survey conducted in 2019 for the next decade. And they are cloud computing, artificial intelligence, analytical reasoning, people management, and UX design. បាទអញ្ចឹងជំនាញដែលយើងរកឃើញជំនាញរឹងដែលយើងត្រូវការក្នុងពេលអនាគតហ្នឹងតន័យហ្នឹងគឺយើងវិភាគមកនៅក្នុងឆ្នាំ2019ហ្មងបាទសេរី2019ហ្មងគឺការរក្សាទិន្នន័យប្រព័ន្ធរក្សាទិន្នន័យភាពវៃឆ្លាតសិប្បនិម្មិតការវិភាគហេតុផលការគ្រប់គ្រងមនុស្សនិងរចនា UX So I don't have time to go through all of them, but I want to make sure that I cover the 2 most important ones, which are artificial intelligence as well as cloud computing. ខ្ញុំអត់មានពេលច្រើនដើម្បីនិយាយអំពីប្រធានបទទាំងអស់នេះប៉ុន្តែមានប្រធានបទ2ដែលសំខាន់ដែលខ្ញុំចង់ចែករំលែកនៅក្នុងថ្ងៃនេះ And artificial intelligence, as I mentioned earlier, is an area of computer science that uses intelligent software to do the work and react like humans do. បាទបញ្ញាសិប្បនិម្មិតហ្នឹងគឺជាកម្មវិធីកុំព្យូទ័រដែលគេសរសេរមកហើយកម្មវិធីហ្នឹងគឺវាមានសមត្ថភាពក្នុងការគិតក្នុងការវិភាគនៅទិន្នន័យហើយវាចេះក្នុងការឆ្លើយតបរបៀបដូចជាមនុស្សអញ្ចឹងអាចឆ្លើយតបដូចមនុស្សអញ្ចឹង So let me give you 3 examples of artificial intelligence in our daily lives. អូខេឥឡូវយើងមានឧទាហរណ៍3តាក់ទងជាមួយនឹងបញ្ញាសិប្បនិម្មិតហ្នឹង So in my home, I have this thing called a Google Home device. នៅផ្ទះខ្ញុំមានឧបករណ៍មួយឈ្មោះថា Google Home And yesterday, I was at the National University of Management here in Phnom Penh. They also have something called Amazon Alexa, which is exactly the same thing as a Google Home. ម្សិលមិញខ្ញុំបានទៅសាកលវិទ្យាល័យគ្រប់គ្រងជាតិនៅស្រុកខ្មែរយើងនៅភ្នំពេញហ្នឹងហើយខ្ញុំបានឃើញនៅទីនោះគេក៏មានឧបករណ៍មួយតាក់ទងជាមួយនឹងគេហៅថា Alexa ដែលការងាររបស់វាគឺស្រដៀងគ្នាជាមួយនឹង Google Home ដែលខ្ញុំមានដែរ So the simple application of these sorts of devices is that, so for example, the Google Home that I have, I would tell it to do things like, Google, what is the weather today? Google, what is the traffic to work today? Google, what is on my calendar today? And they will tell me all the answers of the questions that I just asked. អញ្ចឹងនៅវាជាកម្មវិធី program តូចមួយនៅពេលដែលខ្ញុំសួរតើ Google តើមានភ្លៀងអត់ឬក៏តើចរាចរណ៍យ៉ាងម៉េចដែរខាង Google Home ហ្នឹងវានឹងឆ្លើយតបត្រឡប់មកវិញឲ្យព័ត៌មានមកដែលខ្ញុំត្រូវការហ្នឹងត្រឡប់មកខ្ញុំវិញ And a more advanced example is driverless cars. ហើយអ្វីដែលកំពុងតែកើតមានហើយកំពុងតែខ្លាំងមែនតើហ្នឹងគឺឡានដែលបើកដោយខ្លួនឯង The driverless car the purpose of the driverless car cannot be just to take you from point A to point B. It is more than that. វាមិនមែនគ្រាន់តែឡានដែលបើកខ្លួនឯងហ្នឹងមិនមែនគ្រាន់តែថាបើកពីចំណុចនេះមកចំណុចនេះទេ So for example, imagine me if I'm driving. If I see suddenly someone dashes across the road, I need to brake. ឧទាហរណ៍សាមញ្ញមួយអញ្ចឹងនៅពេលដែលខ្ញុំកំពុងបើកឡានស្រាប់តែមានស្អីមកពីមុខខ្ញុំត្រូវតែជន់ប្រាំងមែនទេ In the same way, the driverless car, even though there's no human, needs to learn how to brake when someone dashes across the road. ប៉ុន្តែសម្រាប់ឡានដែលបើកដោយខ្លួនឯងវិញគឺនៅពេលដែលវាបើកទៅហើយនៅតាមផ្លូវមានស្អីមួយនៅពីមុខវាត្រូវតែជន់ប្រាំងដែរវាត្រូវតែចាប់ប្រាំងដែរទោះបីអត់មានមនុស្សបើកដែរប៉ុន្តែឡានហ្នឹងនឹងចាប់ប្រាំងដោយខ្លួនឯង And also imagine those of you who drive, as you are driving and approach a traffic light, let's say if you see the light going to turn to amber, but you are already very close to the line, what do? You go, right? But if you are very far away, then you stop. The driverless car has to react in the same way. បាទអញ្ចឹងនៅពេលឧទាហរណ៍មួយទៀតនៅពេលដែលយើងកំពុងតែបើកឡានហើយយើងបើកឡានជិតមកដល់កន្លែងដែលយើងឆ្លងហ្នឹងវាចេញភ្លើងពណ៌លឿងមែនទេហើយនៅពេលដែលចេញភ្លើងពណ៌លឿងយើងធ្វើម៉េចយើងត្រូវបើកទៅមុខទៀតឲ្យលឿនកុំឲ្យស្ទះគេមែនទេ
ប៉ុន្តែបើសិនបើយើងនៅឆ្ងាយហើយទៅដល់ចំណុចនោះប៉ុន្តែភ្លើងវាលឿងហើយយើងត្រូវឈប់មែនទេអញ្ចឹងសម្រាប់ឡានដែលបើកដោយស្វ័យប្រវត្តិហ្នឹងគឺដូចគ្នានៅពេលដែលវាឃើញនៅពេលដែលវាចាប់បានឃើញថាភ្លើងកំពុងតែលឿងហើយយើងមកដល់កន្លែងដែលស្ទះហើយវាត្រូវទៅមុខប៉ុន្តែនៅពេលដែលយើងនៅឆ្ងាយនៅឡើយហើយយើងមកដល់ចំណុចមួយហើយវាចាប់ភ្លើងលឿងហើយវាចិត្តចូលភ្លើងក្រហមវាត្រូវឈប់អញ្ចឹងដូចគ្នាដែរដូចគ្នានឹងឡានដែលមានមនុស្សកំពុងតែបើកដែរ The third AI example that I have is in the supermarket. ឧទាហរណ៍ទី3គឺតកតងជាមួយបញ្ញាសិប្បនិម្មិតហ្នឹងគឺនៅក្នុងផ្សារទំនើប So imagine if I'm the manager of the Circle K supermarket. If I go there and see that there's no more ice cream on the shelf, I have to go back and bring ice cream to stock on the shelf. If there's no more milk, I have to go back and bring milk and stock on the shelf so that when people come in, they can buy milk and ice cream. ឧទាហរណ៍ថាខ្ញុំធ្វើការនៅផ្សារទំនើបមួយហើយការងាររបស់ខ្ញុំគឺដើរមើលនៅក្នុងផ្សារដើរមើលជុំវិញក្នុងផ្សារហ្នឹងបើឃើញឧបករណ៍ឬក៏ឃើញទំនិញណាមួយចិត្តអស់ឧទាហរណ៍តាក់ទងជាមួយការ៉េមឬក៏ទឹកដោះគោដែលចិត្តអស់នៅលើធ្នើហ្នឹងគឺខ្ញុំត្រូវទៅយកពីស្តុកយកមកដាក់វិញមែនទេ So the only way for me to know if I need to put more milk or ice cream there is to walk up to the shelf and see, oh, no ice cream, no milk. Then I go and do it. អញ្ចឹងដើម្បីខ្ញុំធ្វើការងារនឹងបានតើខ្ញុំដើរមើលមែនទេខ្ញុំត្រូវដើរមើលទៅដើម្បីដឹងថាតើមុខទំនិញណាដែលគេដកយកហើយវាចិត្តអស់មែនទេ But with AI, now I can predict when there will be no more milk and when there will be no more ice cream. ប៉ុន្តែតើតើជាមួយនឹងបញ្ញាសិប្បនិម្មិតវិញគឺវាដឹងមុនតែហ្មងថានៅតើមុខទំនិញណានឹងឆាប់អស់ជាងគេហើយមុខទំនិញណាដែលត្រូវនាំចូលមកបន្ថែម So for example, using AI, it can detect whenever it's very hot, here exceptionally hot, let's say maybe above 40 degrees Celsius, then more people buy ice cream, and then they will tell the store manager to stock more ice cream. ឧទាហរណ៍នៅពេលដែល program ហ្នឹងវាចាប់ផ្ដើមមើលទៅលើអាកាសធាតុឃើញថាអូអាកាសធាតុនឹងចាប់ផ្ដើមក្តៅខ្លាំងខុសពីធម្មតាអញ្ចឹងវាចាប់ផ្ដើមវិភាគអញ្ចឹងថានឹងមានមនុស្សច្រើនគេមកទិញការ៉េមអញ្ចឹងអ្នកគ្រប់គ្រង program ហ្នឹងនឹងប្រាប់ទៅអ្នកគ្រប់គ្រងថាឥឡូវយើងត្រូវទិញការ៉េមបន្ថែមឲ្យបានច្រើនឃើញទេ So another example also, maybe it can predict that during rainy season, maybe people eat more rice. So during rainy season, to stock up on more rice at the shelves. ឧទាហរណ៍ថាឥឡូវហ្នឹងដល់រដូវភ្លៀងហើយអញ្ចឹងនឹងមានមនុស្សញ៉ាំបាយច្រើនជាងមុនអញ្ចឹងខាងនៅ supermarket នៅផ្សារទំនើបហ្នឹងគេនឹងដឹងមុនថាតើមុខទំនិញណាខ្លះនឹងត្រូវដែលត្រូវទិញមកចូលបន្ថែមទៀត And I have a more advanced example on how this will work in the supermarket. ឥឡូវមានឧទាហរណ៍មួយទៀតដែលកាន់តែទំនើបជាងនឹងទៀត So imagine if I walk into the supermarket now and I'm in a bad mood. ឧទាហរណ៍ថាខ្ញុំកំពុងតែចូលទៅក្នុងផ្សារទំនើបហើយខ្ញុំមានអារម្មណ៍ខឹងខ្លាំងមែនទែនអត់មានអារម្មណ៍ល្អសោះថ្ងៃហ្នឹង Maybe I had a bad day at work. ប្រហែលជានៅកន្លែងការងាររបស់ខ្ញុំហ្នឹងគឺខ្ញុំមួម៉ៅនៅកន្លែងការងាររបស់ខ្ញុំហ្នឹង The supermarket, some supermarkets can do is to do facial recognition. មាន program មួយដែលគេហៅ facial recognition បានន័យថា program ហ្នឹងវាមានកាមេរ៉ាវាឲ្យថតទៅវាដឹងមុខរបស់យើងថាកំពុងខឹងឬកំពុងសប្បាយចិត្តកំពុងអីអញ្ចឹងណា So if they see that I'm in a bad mood, then when I check out, maybe they can offer me a 5% discount. បានន័យថាស្ដាប់បានទាំងអស់គ្នាមែនទេអញ្ចឹងនៅពេលដែលកំពុងតែមានអារម្មណ៍អត់ល្អអញ្ចឹងអា program ហ្នឹងនៅពេលគិតតាម program ទាំងអស់មែនទេគេគ្រាន់តែដាក់ទៅថាទិញទំនិញអីខ្លះគ្រាន់តែឃើញអញ្ចឹងភ្លាម program ហ្នឹង discount ឲ្យ 5% But if they see that I'm in a good mood, when I check out, maybe they can say, why don't you donate $1 to charity? អញ្ចឹងនៅពេលដែលគេឃើញឧទាហរណ៍មួយទៀតដែលថាផ្ទុយពីហ្នឹងបែរន័យថាខ្ញុំកំពុងតែសប្បាយចិត្តខ្លាំងមែនតើអញ្ចឹងនៅពេលដែលមកគិតលុយស្រាប់ program ហ្នឹងប្រាប់ថាសូមជួយឲ្យលុយ$1ទៅកាន់វិភាគទានជួយវិភាគទាន$1សម្រាប់ជនក្រីក្រ So that's what it's amazing what AI can do. នេះគឺជាអ្វីដែលអស្ចារ្យមែនទែនដែលបញ្ញាសិប្បនិម្មិតឬក៏ AI ហ្នឹងអាចធ្វើបាន The second skill that is going to be most in demand in the years ahead is cloud computing. ហើយជំនាញមួយទៀតដែលតាក់ទងជាមួយនឹងតម្រូវការទីផ្សារខ្លាំងមែនទែននៅពេលអនាគតហ្នឹងគឺតាក់ទងជាមួយនឹងប្រព័ន្ធគ្រប់គ្រងទិន្នន័យ
The simple definition of cloud computing is use the internet to store information instead of using big bulky servers to store information. អ្វីដែលវាល្អសម្រាប់ប្រព័ន្ធគ្រប់គ្រងទិន្នន័យហ្នឹងគឺបានន័យថាយើងអាចយកទិន្នន័យរបស់យើងទាំងមូលយកទៅដាក់ទៅក្នុងអ៊ីនធឺណិតបានន័យថាយើងអត់ចាំបាច់ត្រូវការទិញ server ត្រូវការទិញ hard disk ឬក៏ computer យ៉ាងធំយកមកដាក់នៅក្នុងផ្ទះយើងទេ So everyone here is probably familiar with Apple iCloud and Google Drive. បងប្អូនទាំងអស់គ្នាប្រកាសជាមានមនុស្សជាច្រើននៅទីនេះដែលប្រើ iCloud ហើយនិង Google Drive. Right. So for Apple iCloud, if you take a photo with your iPhone, you can have the photo stored in the cloud. អញ្ចឹងទីហោយើងប្រើ iPhone នៅពេលដែលយើងថតរូបមួយរូបហ្នឹងមិនត្រឹមតែមាននៅក្នុងទូរស័ព្ទយើងទេប៉ុន្តែវាទុកនៅក្នុងអ៊ីនធឺណិតសម្រាប់យើងដែរ Yeah, so in the past when there weren't all these kinds of cloud services, people would maybe store it on their servers at home on their computer hard drive. ពីមុននៅពេលដែលយើងអត់ទាន់មានបច្ចេកវិទ្យាហ្នឹងគឺមនុស្សជាច្រើននៅពេលគេថតរូបអីហើយគេទុកនៅក្នុង computer របស់គេ But with iCloud, let's say if I'm going somewhere and I meet a friend, I want to show him the photo, I can just take out and show him the photo that I stored in the cloud. ប៉ុន្តែឥឡូវហ្នឹងវាផ្ទុយពីមុននៅពេលដែលខ្ញុំទៅជួបជាមួយមិត្តភ័ក្តិនៅពេលដែលខ្ញុំចង់បង្ហាញគេរូបថតគឺខ្ញុំគ្រាន់តែដកទូរស័ព្ទមកហើយបង្ហាញគេអំពីរូបភាពហ្នឹងដែលខ្ញុំបានទុកនៅក្នុងអ៊ីនធឺណិតហ្នឹង In the past, I cannot do that because the photo is stored on my computer at home. កាលមុនអត់បានទេកាលមុនកុំព្យូទ័ររូបថតហ្នឹងទុកនៅផ្ទះទុកនៅក្នុងកុំព្យូទ័រហើយយើងចង់មើលតោះតែហៅមកផ្ទះមកមើលនៅផ្ទះហ្នឹង So this is just a very simple example, but for big companies who have a lot of information to store, they are using services like the cloud to store all their information instead of buying servers. អញ្ចឹងនេះគឺសំខាន់មែនតើគឺឥឡូវហ្នឹងគឺនៅជាងការដែលទិញនៅឧបករណ៍ធំជាច្រើនដែលអស់លុយច្រើនយកមកដាក់នៅតាមក្រុមហ៊ុនគឺគេអាចប្រើប្រព័ន្ធបច្ចេកវិទ្យាថ្មីហ្នឹងហើយប្រើអស់លុយតិចទៀត So then now you're thinking that, I've shared with you what are all the skills that are going to be necessary. And you are probably thinking, oh no, I don't have those skills. What should I do? មានបងប្អូនកំពុងតែគិតថាអូឥឡូវខ្ញុំអត់មានជំនាញហ្នឹងខ្ញុំអត់ចេះធ្វើការងារអស់ហ្នឹងទេតែខ្ញុំគិតមិនទេអញ្ចឹង So the trick here, and let me say that I don't have any of the skills as well. I don't have any of those. But it is not necessary to know very much about those skills that I have, that I showed you, whether it's artificial intelligence or cloud computing. You just need to know a brief example of it, and you need to know how these technologies can help you based on what you are doing right now. អ្វីដែលសំខាន់ហ្នឹងគឺមិនមែនថាបងប្អូនត្រូវតែចេះទៅសេ program ត្រូវតែបង្កើតរបស់ទាំងអស់ហ្នឹងដើម្បីបងប្អូនអាចមានការងារធ្វើឯងអ្វីដែលសំខាន់ហ្នឹងគឺដូចខ្ញុំផ្ទាល់ខ្ញុំក៏អត់មានជំនាញក្នុងការទៅសេ program ក្នុងការបង្កើតរបស់ទាំងអស់ហ្នឹងដែរប៉ុន្តែអ្វីដែលសំខាន់គឺយើងត្រូវដឹងថាតើបច្ចេកវិទ្យាមួយណាដែលវាត្រូវជាមួយនឹងការងារដែលយើងកំពុងតែធ្វើសប្តាហ៍ថ្ងៃហ្នឹងតើខ្ញុំប្រើប្រាស់វាដោយរបៀបណា So again, I want to use my friend here. He has a family business where distributes rice. He doesn't need to know how to make the software to help him manage his business better. He doesn't need to know. All he needs to know is what kind of software can help his business and whether or not it's worth paying for it. ឧទាហរណ៍ដូចជាខ្ញុំនិយាយអំពីតាក់ទងជាមួយមិត្តភ័ក្តិគាត់ចង់និយាយអំពីខ្ញុំហ្នឹងថាតើបច្ចេកវិទ្យាហ្នឹងនឹងជួយខ្ញុំដោយរបៀបម៉េចអញ្ចឹងខ្ញុំអត់ចាំបាច់ថាត្រូវចេះធ្វើឧបករណ៍ទាំងអស់ណាប៉ុន្តែខ្ញុំត្រូវដឹងថាតើមាន program ឬក៏ software ណាដែលខ្ញុំអាចប្រើប្រាស់ដើម្បីជួយឲ្យការងារមុខចំនួនរបស់ខ្ញុំហ្នឹងកាន់តែមានប្រសិទ្ធភាពជាងមុន And if you are out there working, say for example if you are an accountant. ឧទាហរណ៍មួយទៀតគឺប្រសិនបើបងប្អូនជា accountant ជាគណនេយ្យករ So you need to know what are the digital services that can help you do your job now, because all of us have short-term goals that are set by our company. But then you also need to spend time learning about what are some of the new things that will come to help you with your job. អញ្ចឹងបងប្អូនជាគណនេយ្យករហ្នឹងបងប្អូនត្រូវដឹងថាតើមានសេវាកម្មឬក៏ផលិតផលអីខ្លះដែលអាចជួយបងប្អូនទាំងអស់គ្នាជាមួយនឹងការងារបងប្អូនហ្នឹងនៅក្នុងពេលអនាគត And so those are knowing about. So you need to know about what are the digital services that will help you do your job now, and also what are the new digital services coming that will help you do your job better in the future.
អញ្ចឹងយើងត្រូវដឹងថាតើមានសេវាកម្មអីខ្លះដែលកំពុងមានហ្នឹងដែលនឹងជួយការងារបងប្អូនឲ្យធ្វើបានប្រសើរជាងមុនហើយនឹងមានសេវាកម្មអីខ្លះដែលថ្មីនៅក្នុងពេលអនាគតហ្នឹងដែលអាចជួយបងប្អូនធ្វើការឲ្យមានប្រសិទ្ធភាពផងដែរ So those are the hard skills. So in the same survey, they also shared what are the 5 soft skills that are going to be important for you in the next decade. So these are creativity, persuasion, collaboration, adaptability, and time management. បាទអញ្ចឹងមិញហ្នឹងយើងនិយាយអំពីជំនាញរឹងឥឡូវយើងនិយាយអំពីជំនាញទុនទាំង5ដែលត្រូវការខ្លាំងមែនតើភាសាទៀត survey ហ្នឹងគឺសេរីថ្មីហ្មង2019ហ្មងយើងមាន5ដែរតកតងជំនាញទុនគឺតកតងនឹងគំនិតច្នៃប្រឌិតការបញ្ចុះបញ្ចូលកិច្ចសហប្រតិបត្តិការអាចប្រែប្រួលបានទៅតាមស្ថានភាពនិងការគ្រប់គ្រងពេលវេលា So the first one, creativity doesn't just mean coming up with very, very, very good ideas because the truth is not most of us cannot come up with many very good ideas. តើតើជាមួយគំនិតច្នៃប្រឌិតហ្នឹងមិនមែនបានន័យថាតើតើបងប្អូនមានគំនិតច្នៃប្រឌិតបង្កើតអ្វីដែលថ្មីទាំងស្រុងដែលខ្លាំងមែនតើនោះទេបានយើងហៅថាគំនិតច្នៃប្រឌិតនោះ What it simply means is that the ability to sort of think outside the box and not just do whatever that you've been always trained to do. គំនិតច្នៃប្រឌិតហ្នឹងតើតើជំនាញគំនិតច្នៃប្រឌិតហ្នឹងគឺជាអ្វីមួយដែលគឺជារបៀបដែលយើងគិតដែលយើងអាចគិតក្រៅអំពីអ្វីដែលយើងកំពុងធ្វើហ្នឹងបានតែយើងកំពុងតែធ្វើការងារដដែលហ្នឹងរាល់ថ្ងៃរហូតដល់យើងធ្លាប់ហ្នឹងប៉ុន្តែឲ្យយើងគិតក្រៅអំពីចំណុចហ្នឹងហើយអ្វីមួយដែលជួយឲ្យយើងធ្វើការបានកាន់តែប្រសើរជាងមុន And so the second one is persuasion. And what it means is that if you have a good idea, you need to be able to convince people to share that same idea. ទី2គឺការបញ្ចុះបញ្ចូលហ្នឹងចង់និយាយថាចេះនៅពេលដែលបងប្អូនមានគំនិតអីដែលថ្មីក្នុងការធ្វើអីមួយប៉ុន្តែបងប្អូនត្រូវតែមានជំនាញមួយគឺតាក់ទងជាមួយរបៀបដែលយើងប្រាប់គេអំពីអាគំនិតល្អរបស់យើងតើវាល្អយ៉ាងណាដើម្បីឲ្យគេទទួលយកគំនិតរបស់យើង If you are the boss of a company, it is not enough to say, I have an idea, you do it. It is not enough. នៅពេលដែលយើងជាម្ចាស់អាជីវកម្មយើងមិនអាចគ្រាន់និយាយថាខ្ញុំមានគំនិតថ្មីមួយឥឡូវខ្ញុំប្រាប់គំនិតហ្នឹងធ្វើគំនិតហ្នឹងធ្វើការងារហ្នឹងយើងអត់អាចធ្វើអញ្ចឹងយើងអត់អាចគ្រាន់តែនិយាយតែប៉ុណ្្នឹងបានទេ You need to be able to persuade the people working for you that this is a good idea that will help them and help the company. យើងត្រូវតែចេះបញ្ចុះបញ្ចូលដើម្បីឲ្យបុគ្គលិករបស់យើងអ្នកដែលធ្វើការរួមជាមួយយើងហ្នឹងយល់នៅគំនិតរបស់យើងដែលថាអាហ្នឹងវាល្អប្រសើរសម្រាប់ក្រុមហ៊ុនយ៉ាងម៉េចល្អប្រសើរសម្រាប់ការងាររបស់យើងយ៉ាងម៉េច The third one is also collaboration, which means that you must learn to work with people that are different from you. And I don't mean people from just different countries, but also people from different sort of education background. So for example, if I have a degree in accountancy and he has a degree in, say, engineering, if we are in the same company, I need to learn to work with people who are different from me, different background from me. បានន័យថាការដែលយើងចេះកិច្ចសហប្រតិបត្តិការមិនមែនបានន័យថាយើងធ្វើការជាមួយនឹងមនុស្សដែលខុសពីយើងមិនមែនបានន័យថាតើគេមកពីស្រុកក្រៅឬក៏អ្នកដែលខុសពីយើងទាំងស្រុងនោះទេប៉ុន្តែចង់និយាយថាមនុស្សដែលមានជំនាញផ្សេងពីគ្នាមានបទពិសោធន៍ឧទាហរណ៍ថាដូចជាខ្ញុំមានជំនាញខាងគណនេយ្យករហើយមិត្តភ័ក្តិរបស់ខ្ញុំមានជំនាញខាងវិស្វកម្មអញ្ចឹងខ្ញុំត្រូវចេះរបៀបម៉េចដើម្បីឲ្យខ្ញុំអាចធ្វើការសហការជាមួយគាត់បាន And the fourth one is adaptability. And this one is very suitable given that what we've talked about, where there are many different new technologies coming in, changing the way that we do our daily life, our daily jobs. ភាពដែលអាចប្រែប្រួលបានទៅតាមស្ថានភាពហ្នឹងគឺបានន័យថាជាជំនាញមួយដែលសំខាន់ជំនាញផ្នែកទុនក្នុងចំណោមផ្នែកទុនទាំង5ហ្នឹងគឺឧទាហរណ៍មិញហ្នឹងយើងបាននិយាយអំពីបច្ចេកវិទ្យាថ្មីដែលចូលមកមែនទេអញ្ចឹងវានឹងបំផ្លាស់បំប្រែរបៀបរបបដែលយើងធ្វើការក៏ដូចជារបៀបរបបដែលយើងរស់នៅដែរអញ្ចឹងយើងក៏ត្រូវមានជំនាញមួយក្នុងការផ្លាស់ប្ដូរដើម្បីឲ្យយើងអាចសម្របជាមួយនឹងបច្ចេកវិទ្យាថ្មីឬក៏របៀបរស់នៅរបៀបធ្វើការថ្មីហ្នឹងដែរ You need to learn how to adapt to new situations. អញ្ចឹងយើងត្រូវតែចេះក្នុងការបត់បែនទៅតាមស្ថានភាពថ្មី And the last one, the fifth most important skill is time management. ហើយជាចុងក្រោយហើយវាសំខាន់មែនទែនគឺការដែលយើងចេះគ្រប់គ្រងពេលវេលា
Time management simply means knowing how to prioritize which are the most important things to spend time on and which are the not so important things to spend time on. បាទការងារតកតងជាមួយនឹងការគ្រប់គ្រងពេលវេលាហ្នឹងគឺជាជំនាញឬសមត្ថភាពមួយដែលយើងចេះក្នុងការឲ្យអត្ថិភាពថាតើការងារណាដែលត្រូវធ្វើឥឡូវការងារណាដែលយើងអាចពជាទុកនៅពេលក្រោយបាន And the reason why this is important is that it is human nature. If you're working on something right now, you don't want to stop. I'm working on it. But if there's something more important that needs your attention, sometimes it's very hard to say, well, just put this aside and go work on that. បាទវាជាលក្ខណៈធម្មជាតិរបស់មនុស្សយើងនៅពេលដែលយើងចូលចិត្តធ្វើអីមួយឬយើងកំពុងធ្វើអីមួយយើងចង់ធ្វើវារហូតដល់ចប់ហ្មងក៏ប៉ុន្តែនៅក្នុងស្ថានភាពវាមានស្ថានភាពដែលត្រូវបត់បែនឧទាហរណ៍មានស្អីមួយដែលចូលមកដែលត្រូវបញ្ញាប់ដែលត្រូវបញ្ចប់មុនការងារនឹងទៀតអញ្ចឹងតើយើងអាចគិតថាតើយើងឲ្យអត្ថិភាពទៅលើការងារមួយណាដើម្បីឲ្យយើងបានធ្វើបញ្ចប់មុន So these are, I hope I've been able to share with you, what are the top, and explain to you why these skills are going to be important for you. ខ្ញុំសង្ឃឹមថាអ្វីដែលខ្ញុំបានចែកម្លែកទៅបងប្អូននៅក្នុងថ្ងៃនេះនឹងជួយឲ្យបងប្អូនដឹងអំពីអ្វីដែលសំខាន់សម្រាប់បងប្អូន I want to end, my presentation by sharing with you a little personal testimony. ខ្ញុំក៏មានបទពិសោធន៍នៃជីវិតមួយដែលខ្ញុំចង់ចែកម្លែកជាមួយបងប្អូនដែរវាតាក់ទងជាមួយនឹងជីវិតផ្ទាល់ខ្លួនរបស់ខ្ញុំ In my job, I usually have what the experience and the skills to be able to do the job pretty okay. នៅក្នុងការងាររបស់ខ្ញុំគឺខ្ញុំមានជំនាញមួយដែលខ្ញុំចេះធ្វើនៅជំនាញជាច្រើនដែលនៅពេលដែលខ្ញុំធ្វើការទៅគឺអូខេអត់មានបញ្ហាអីទេគឺខ្ញុំអាចធ្វើកិច្ចការបានច្រើនអាចដោះស្រាយបញ្ហាជាទូទៅតាមធម្មតាបាន And I think this is the same for all of you too, that most of you are generally able to do your jobs pretty well. ហើយខ្ញុំគិតថាដូចបងប្អូនទាំងអស់គ្នាដែរគឺទាំងអស់គ្នាគឺប្រកែអាចធ្វើបានការងារដែលបងប្អូនកំពុងធ្វើហ្នឹងបានល្អ But there are going to be times in your career, and this has happened to me many times before, where just the task is so big, the challenge is something that I don't have the skills for. ប៉ុន្តែនៅនឹងមានពេលមួយហើយវាគឺជាអ្វីមួយដែលខ្ញុំជួបបទពិសោធន៍ជាច្រើនដងដែរនៅពេលដែលយើងជួបនៅការងារមួយឬក៏អ្វីដែលគេដាក់ឲ្យយើងធ្វើដើម្បីបំពេញដើម្បីបញ្ចប់ហ្នឹងវាហួសអំពីសមត្ថភាពរបស់យើង And this is the time when you let God take over. នេះជាពេលវេលាមួយដែលយើងឲ្យព្រះជាម្ចាស់ជាអ្នកដែលដោះស្រាយនៅចំណុចហ្នឹង There is no challenge in your job that is bigger than what God can give you. គ្មានការងារណាឬក៏អ្វីមួយដែលធំជាងព្រះជាម្ចាស់ឡើយ So it is human nature. Every time you see a challenge, maybe at work, you will try to think, how to solve it. But there are times where you just need to step back and let God take over. បាទវាជាលក្ខណៈធម្មជាតិរបស់មនុស្សយើងគឺយើងចង់ធ្វើអ្វីមួយដែលទោះបីការងារពិបាកប៉ុន្តែយើងខំប្រឹងខ្លាំងមែនទែនប៉ុន្តែវាលើសអំពីសមត្ថភាពរបស់យើងប៉ុន្តែពេលហ្នឹងគឺជាពេលមួយដែលយើងត្រូវដឹងថាជាពេលវេលាដែលយើងត្រូវថ្វាយទៅព្រះជាម្ចាស់ I'd like to share with you a verse from Exodus. It's from Exodus 14:14. ខ្ញុំចង់ចែករំលែកខគម្ពីរមួយគឺនៅខម្នាក់ចំពុកទី14ខទី14 So in Exodus chapter 13 and 14, Moses has already taken the Israelites away from Egypt. គឺនៅពេលហ្នឹងគឺលោកម៉ូសេគាត់បានដឹកនាំប្រជាជនអ៊ីស្រាអែលចេញពីប្រទេសអេស៊ីបហើយ Now hundreds and thousands of Israelites have left Egypt and are walking towards the Red Sea. បានមនុស្សរាប់ពាន់រាប់ម៉ឺនរាប់សែននាក់ជនជាតិអ៊ីស្រាអែលទាំងអស់ហ្នឹងគឺដើរតាមលោកម៉ូសេចេញពីប្រទេសអេស៊ីបមក But as they look behind, they see Pharaoh, the Egyptian king, coming towards them with thousands and thousands of their soldiers. ប៉ុន្តែនៅពេលដែលគេងាកទៅក្រោយឃើញស្ដេចប្រទេសអេស៊ីបហ្នឹងដឹកនាំទ័ពច្រើនមែនតែរាប់ម៉ឺនរាប់សែននាក់កំពុងតែដេញតាមពួកគេពីក្រោយ And they have no way to hide because it's the sea in front of them. ហើយអត់មានកន្លែងណាដែលអាចលាក់ខ្លួនបានទេគឺនៅខាងមុខហ្នឹងគឺឃើញសមុទ្រ So the Israelites started complaining to Moses, "Have you brought us here to die?" អញ្ចឹងពួកគេចាប់ផ្ដើម complain ពួកគេចាប់ផ្ដើមរអ៊ូរទាំដាក់លោកម៉ូសេថាតើលោកនាំយើងមកឲ្យស្លាប់នៅកន្លែងហ្នឹងមែន So this is the kind of challenge that I was talking about. There are times whether in your life or your career where you just need to just sit back and the verse says the Lord will fight for you. You need only to be still. អញ្ចឹងគឺជាពេលវេលាមួយ
ដូចគ្នាដែរគឺជាពេលវេលាមួយដែលយើងទុកឲ្យព្រះជាម្ចាស់ដែលប្រយុទ្ធជំនួសយើងហើយយើងគ្រាន់តែនៅស្ងៀមកុំឲ្យបាក់គឺយើងនៅឈរនៅចំហរបស់យើងគឺកុំឲ្យមានការភ័យឬក៏បាត់បង់ស្មារតី God has always been there for my career and he will be there for yours as well. ព្រះជាម្ចាស់ទ្រង់នៅជាមួយខ្ញុំក្នុងកំឡុងពេលដែលពិបាកសម្រាប់ខ្ញុំហើយខ្ញុំជឿថាព្រះជាម្ចាស់ក៏នៅជាមួយបងប្អូនក្នុងកំឡុងពេលដែលបងប្អូនពិបាកខ្លាំងដែរ He will give you way more blessings than even he has given me. ហើយខ្ញុំជឿថាប្រហែលជាព្រះអង្គនឹងមាននៅព្រះពរយ៉ាងច្រើនលើសលប់ប្រហែលជាអាចច្រើនជាងខ្ញុំទៀតផង And I want to end by thanking you again for paying attention to me and I will be around if you want to ask me any kind of questions. ខ្ញុំអរគុណបងប្អូនទាំងអស់គ្នាដែលយកចិត្តទុកដាក់ស្ដាប់ហើយខ្ញុំនៅបន្តនៅទីនេះទេបងប្អូនមានសំណួរអាចសួរខ្ញុំបានណាបាទ And God bless all of you. សូមឲ្យព្រះជាម្ចាស់ Thank you very much. បងប្អូនទាំងអស់គ្នាបាទ